បើយើងតាំងចិត្តគោរពបងនៅតែបានអញ្ចឹងគោរពប្រពុតគឺចេញពីចិត្តនៃចិត្តជ្រះថ្លាព្រោះដោយសារយើងមានការស្រែកជ័យខុសសរសើរគុណព្រះអាត្មាក៏លើកបញ្ជាក់បន្ថែមដើម្បីឲ្យញាតិញោមកាន់តែច្បាស់ហើយគោរពនេះមិនមែនដល់តែព្រះធំបានគោរពព្រះតូចមិនសូវគោរពមែនទេគឺគោរពទាំងអស់បញ្ញាខ្លះគោរពជ្រុលដល់គោរពខ្លាំងពេកហើយគេឆ្លាក់ព្រះតំមេដៃនឹងខ្លះមានមួយអង្គឲ្យដាក់5ខ្សែកមួយខ្សែមួយចកោមនៅនឹងតែចូលករាអូខេក៏គោរពព្រះដែរតែកយកព្រះនឹងទៅមួយគ្នាអូអាណិតព្រះនោះអាណិតខោចិត្តអាត្មាហើយបានគេអោបពីអូនគេនឹងព្រះនឹងអោបនៅដើមទ្រូងគេដាច់ដង្ហើមព្រះស្លាប់ណាញោមថប់នេះអានឹងមិនមែនគោរពហ្នឹងលក្ខណៈប្រមាទវិញហ៎ប៉ិននិយាយដូចលេងហ្នឹងប៉ិនពិចារណាផងយល់ទេអូគេគោរពបាធឺទៀតនោះអាតឡក់បាសហ្នឹងក៏មិនបោះចេញដែរព្រោះទុកគេគោរពព្រះដល់វាលូតលិចលូតឲ្យកើតជាភាសាបតអញ្ចេអញ្ចេហ្នឹងកឆេងអញ្ចើញព្រះទៅជើងកឆេងបងព្រះទៅបងណែអាខ្លះខ្លាយគេមិនឃើញដោះអាវចេញទៀតទុកតែបតោងឲ្យខ្សែកនោះលោតឯងដូចម្ទេសហើយញើសមនុស្សញើសទេវតាណាញោមមនុស្សនេះស្អុយម៉ាំហឹងមកនិយាយទៅណាអាហ្នឹងគោរពជ្រុលប៉ុន្តែគោរពរបៀបហ្នឹងដូចមិនសូវជាបានបន់ទេបើយើងគោរពមែនតែនបើយើងចង់សុបាយអីចឹងចឹងយើងដោះទុកផ្ញើប្រពន្ធដាក់ក្នុងកតាកបោបអីបើមានឡានអីដាក់ក្នុងឡានអីចឹងទៅវាសំរុំបន្តិចឯងពាក់ជាប់កករហូតហើយធ្វើបាបព្រះនេះចូលលក្ខណៈប្រមាទណាញោមហើយថែមទាំងគេនិយាយទៀតថាព្រះធំធំសូវប្រកែបើតូចតូចខ្លាំងហ្មងប៉ុន្តែយ៉ាងគេថាអត់ទេធំប្រកែជាងតូចគេអត់កូនទៅសុំកូនព្រះអាខ្លះបន់ក៏ទុយលើទៅបន់ព្រះក្នុងព្រះហេលើសាលាឆាន់មិនបន់រៀងស្ទើក្នុងពហិធំតែបច្ចៈត្រូវហើយគឺថ្វាយជែកមកស្និតអត់ណោយទៀនញោមតែបើត្រូវហើយមងស្ងោពីទៅអាត្មាក៏ចូលរួមត្រីអត់ដែរព្រោះតែញោមចេញបាត់ដឹងឲ្យលោកព្រោះលោកកូនព្រះហើយតែឯងជែកវិញអាណាមិនដែរស៊ីជែកញោមចាំមែនទេតាណានេះតានេះអត់ថ្មិញសើអត់លឺអីបន្តិចណែចឹងបានថាអានេះយើងនិយាយឲ្យស្មោះត្រង់អញ្ចឹងហើយខ្លាទៀតបានថាបើបានសក់បានស្រួលកោសក់ថ្វាយព្រះហើយបើសក់ខ្មៅទៅវាមិនសូវអីអាខ្លះលេងឡើង3000អាខ្លះផ្ទះបាញ់ខុសក្រហមបន្តិចខ្មៅបន្តិចអេអាហ្នឹងនៅតែក្រន់ប៉ុន្តែធ្ងន់និយាយខ្លះលេងដូចបាល់បុកអាមេរិកអីជាកោថ្វាយដែរហើយគ្មានដឹងបាបមិនដឹងបុណ្យអីទេចាអីខ្វះអីថ្វាយទៅថ្វាយសោះហើយណាទៅស៊ីសោះហ្នឹងឆ្ងល់ចោះឡើងចោះឡើងឲ្យលោកនេះទៅយកអាសក់ហ្នឹងទៅដាក់ក្នុងអារុនឈើដើម7ដើមអីហ្នឹងឃើញទេប៉ុន្តែចង់និយាយថាក្នុងព្រះពុទ្ធសាសនាព្រះអង្គអត់មានបង្រៀនឲ្យយើងបន់ស្រង់បួងសួងសុំវរកគឺអត់បានទេអត់បានទេញោមនៅក្នុងចតុកនិបាតណាសម្ដែងពីធัวពួក5អាសុំមិនបានហ្នឹងមាន5ក៏អាត្មាលើកត្រុសត្រុស
អាសុំឲ្យអាយុវែងក៏សុំបានសុំឲ្យមានសុំឲ្យអត់រោគសុំឲ្យទៅឋានសួគ៌សុំបានទាំងអស់នឹងបើសុំបានសុំបានគ្មានណាសុំឈ្នះលោកទេញោមព្រោះលោកនៅវត្តចិត្តព្រះបើលោកអង្គខ្លះសុំឲ្យខុយដែរមានលោកវត្តណាចាក់ដែរទេញោមប៉ិនកុំអីលោកមិនចាក់ទេបើសក់វាចាក់អស់ហើយលោកចាក់ដែរហើយណាមកអាខ្មោចងប់មិនសូវមានអីទេនេះវាដាច់លុយដាច់កាក់អីទេណាអាយ៉ាថយកាប់ដើមដងមួយលក់បាន 50,000 ចាក់ដល់លីញោមមិនបានអីមរៀលមិនលោកនឹងងាប់បាត់ហើយញោមឯងកើតមិនតោះនិយាយនេះត្រូវរឿងមកបែបនាំលោកចាក់ហងយល់ណានេះប្រាប់យកបន់ទេតាមាមិនចេះនិយាយទេហើយដល់ហើយចេះថាងលោកមិនធំត្រូវលោកមិនធំត្រូវនឹងលោកត្រឹមត្រូវហ្នឹងបើសក់មិនត្រឹមត្រូវមុនហ្នឹងបានលោកមិនត្រឹមត្រូវតាមក្រោយចឹងមែនទេញោមហើយលោកមិនចង់លឺស្អីឯងទៅសាលាឆានអួតគ្នាឯងចាក់ហាចេញហុកអាមើលហើយអត់មានប្រោកប្រែទេសិល5ហ្នឹងស្អីខ្លះអត់និយាយទៅនិយាយឯងចាក់ហាចេញហុកអាថ្វាយអង្គមថ្វាយព្រះអង្គអើយថ្វាយអង្គមថ្វាយអង្គមពោតពោតប៉ុណ្ណាមាត់បែរហួរហើយយាយឯងមានយោសាប់ឃើញស្អីទៅយាយណែវាតើចឹងទៅណាអានេះសិរឿងពិតដុំនឹងមាននឹងអស់មិនអត់ទេណាអត់មានថាអីឯងយ៉ាងកេងដឹងបានប៉ុន្មានថ្ងៃអើយឲ្យភ្លេចដូច5ថ្ងៃបើបានពាក់កដាលទេអត់មាននិយាយអញ្ចឹងឯណាបាណានឹងដឹងថាមិនទេហួរឯងភ្លេចអស់អត់មានសួរអញ្ចឹងឯងមកជុំជុំគ្នាឯងយាយឯងមិនសមមិនមានត្រូវទេហួរឯងខោហូតដល់អស់30,000ហើយមិនដឹងកូនកៅផ្ញើលុយអស់ទៀតឯងខោយរហូតហើយលេងស៊ីគូថៃក៏ចាញ់គេឯងលេងមានណាមិននិយាយណាទេនិយាយនឹងអស់យល់យាយអ្នកព្រំនឹងហ្នឹងព្រោះមុខហ្នឹងមុខមិនសូវមិនសូវសោះខ្ញុំណាដាក់ដល់ឲ្យចំខ្ញុំថាទេមិនចំបាច់ទេដាក់ឲ្យជ្រះក្អែលអញ្ចឹងមកបាច់សាពេះឲ្យទេខ្ញុំអង្គុយដាក់ដៃឲ្យស្រួលលុះក្រែងបន់នេះមានរង្វាន់មានអីពេលលោកទេចប់យើងយួរទៅដល់ទេវាអត់ធ្លាក់តាមផ្លូវណាហើយខ្ញុំឯងសាពេះហូតប៉ះលោកទេ3ម៉ោងអីខ្ញុំឯងគេឲ្យអីខ្ពៀកដែលខ្ពៀករបល់យកមកពីលោកនឹងទេទេអញចុកកដៃចង់ងាប់ឥឡូវគេឲ្យស្អីក៏បន្តិចយួរមិនបានអញធ្លាក់អស់ខានស្អីលីងអញអញ្ចឹងដល់អំបិលអាដែលបន្ទោសមកពីលោកនឹងមិនចេះប្រាប់ទៀតខ្ញុំណាខ្ញុំឯងទេសនាទេចាំបាច់មើលមុខលោកទៅនេះចង់មើលទៀតខ្ញុំអាតញ្ញឹមសូវស្អាតទេតែញឹមមិនធម្មតាទេខ្ញុំលោកបញ្ចុះស្នែតាមពិតរបស់បញ្ចុះសារិកាទៅសារិកាគេបាញ់ងប់ទៅដាក់លីងឡូទៅយើតាចាណាណាចេះកណាហូបសង្ស័យស្ដាប់មិនលឺហងមិនយល់ណាអញ្ចឹងបានថាបែរមកវិញថាការគោរពហ្នឹងគឺសំខាន់ណាញោមពុទ្ធគេរវៈតាហើយគោរពហ្នឹងគឺមិនមែនដល់តែឃើញព្រះក្នុងវិហារសាលាឆាន់អីបានគោរពមែនទេឲ្យតែឃើញរូបព្រះគឺទៅគេត្រូវតែគោរពប៉ុន្តែខ្លះហ្នឹងអត់ដឹងខ្យល់ខ្ជៅអីទៅវាយប្រូក្រាមដាក់រូបព្រះនៅក្នុងប្រូក្រាមហ្នឹងក៏មានហើយប្រូក្រាមអាណាយកទុកថ្វាយអង្គមស្អីដល់ហើយបោះពេញទៅផ្លូវឡានក៏កាន់ម៉ូតូក៏កាន់ដើរជន់មនអាចដាក់ទៀតនេះវាពិបាកអញ្ចឹងអានេះចូលលក្ខណៈប្រមាថមិនគោរពព្រះសម្មាសម្ពុទ្ធណាពីព្រោះញោមបានស្ដាប់ញោមអាចារ្យគាត់បានរៀបរាប់មកមិនខុសទេព្រោះគាត់អ្នកចេះអ្នកដឹងមានរូបដែរការកសាងបារមីរបស់ព្រះសម្មាសម្ពុទ្ធញាតិញោមពិចារណាមើលក្នុងពុទ្ធប្រវត្តិហ្នឹងមហាបរិច្ចាគ5ចរិយា3មហាបរិច្ចាគ5អធិជនយើងធ្វើអត់បានទេណាមានធនៈបរិច្ចាគ
ទ្រព្យសម្បត្តិកើតជាស្រីវេសន្តរគឺឲ្យខ្ទេចឲ្យខ្ទីឃើញទេណែធនៈបរិច្ចាគទ្រព្យសម្បត្តិពតបរិច្ចាគញាតិញោមមើលគេសុំកូនឲ្យកូនទៀតដោយតាជួយជក់នោះសុំចលីឲ្យគ្រឹស្ណាហ្នឹងចលីឲ្យគ្រឹស្ណានេះប្តីប្រពន្ធណាញោមបងប្អូនបកកើតទៅយកគ្នាណាឃើញទេហើយស្រុកខ្មែរយើងក៏មានដែរអានេះគឺថាគូកម្មគូព្រេងគេមិនដឹងញោមយើងមិនដឹងដែរប៉ុន្តែចលីឲ្យគ្រឹស្ណាហ្នឹងគឺការជាមួយគ្នាអាហ្នឹងបើទៅតាមពុទ្ធប្រវត្តិដំណាលមកណាហើយជួយជក់សំហ្នឹងក៏លះបង់ឲ្យទិរៈបរិច្ចាគលះបង់ប្រពន្ធទៀតប្រពន្ធហ្នឹងគឺប្រអិននិមិត្តធ្វើជាព្រាមចាស់ចង់សុំប្រពន្ធហ្នឹងហើយចង់ដឹងមើលតើហ៊ានលះបង់អត់លះបង់ហើយចាក់ទឹកលើបាតដៃលើផែនដីដើម្បីយកផែនដីជាសាក្សីដើម្បីឲ្យឆាប់បានត្រាស់ជាព្រះសម្មាសម្ពុទ្ធដើម្បីចម្លងសត្វលោកហើយនាងនោះក៏ទៅតាមព្រាមហ្នឹងមិនមានចិត្តប្រកាន់ខឹងទេអាប្តីនេះស្គួតឲ្យប្រពន្ធទៅគេបើយើងបំជេរអញ្ចឹងឥឡូវហើយអ្នកដែលលះបង់ប្រពន្ធឲ្យគេហ្នឹងក៏មានតែព្រះសម្មាសម្ពុទ្ធកាលនៅជាពោធិសត្វហ្នឹងដែរហើយយើងឥឡូវនេះស្អែកលះបើយោថែមិនហ្នឹងយោមែនមិនមែនកុំថាតែត្រឹម30មានតាមួយនោះ67ហើយគាត់និយាយងប់ប្រាវតសែនយាយណាមកទៀត66ម៉ែដូចកោស៊ីច្បើងទេយាយត្រង់ដែរហ្នឹងអាត្មាអាត្មាខ្សប់សួរហើយតែងជាយោអីចាស់ហើយហ្នឹងគ្មានណាជួយដាំបាយស្អីវាមិនដែលអាណាកូនណាទុកឲ្យអោងប់ញោមតែតាមពិតមនុស្សប្រុសចិត្តហ្នឹងអាចិត្តងប់ក៏នៅរហូតក្មេងដែរប៉ុន្តែតាតាងគោជាយើងនេះត្រមត្រូវគ្មានទេតែអ្នកធនអ្នកអាទាំងអស់ទៅដំដំអាត្មានោះយ៉ាប់និយាយណាញោមអើយដំនេះត្រមត្រូវទាំងអស់គ្នាជាពិសេសញោមញោមអ្នកនៅជិតវត្តនេះមហាត្រមត្រូវហើយញោមរបងវត្តនេះខែភ្ជុំស្រួលមកមហឹងមកញោមហូបអីបជេតាមកលបងមកមានអាណាឃើញអីបន្តិចតែមកអូនឯងមកពីងលែងអូនអើមកពីងជើងអើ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 អាយយោចានម៉ាងមកចានដៃអើអើបាទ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 ចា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 អីចុះយាយហុចតាមណាអញហុចតាមលបងមែនណាឃើញនេះស្គូស្គូអញថាធ្វើបោកស្មៅបោកស្មៅណាណាឃើញម៉ែបជេមកចានទៅដល់ផ្ទះកូន7ឆ្អែតជ្រូក5ទៀតចង់សារយាយនឹងហងយល់ឃើញទេស្រួលមែនតើអញ្ចឹងបានលបងវត្តគេធ្វើលេខក្បាលកុំឲ្យគេបជេរហូបអស់ខានលោកតែដល់ធំធំនេះអត់អីខ្ញុំស៊ីផុយមកលបងនេះស៊ីផុយមកណាខ្ទេចអស់ខានលោកលីងបើធ្វើអីធ្វើទៅឲ្យសុខស្រួលគ្នាខ្ញុំណាកុំឲ្យឆ្លោះគ្នាហើយមួយទៀតគឺអវយវៈបរិច្ចាគឃើញនេះលះបង់ដៃជើងណាភ្នែកលះបង់ទាំងអស់ហើយជីវិតបរិច្ចាគកើកើតជាសាសតៈបណ្ឌិតសត្វទន្សាយនោះឲ្យព្រាមឲ្យគេប្រកាសភ្លើងសុខចិត្តខ្លួនឯងលោតចូលភ្លើងហ៊ានលះបង់សពគ្រប់បែបយ៉ាងហើយការកសាងសន្សំនឹងរបៀបជាបញ្ញាធិកបញ្ញាធិកនោះគឺលឿនជាងគេណាញោមលឿនជាងគេនឹងគឺ20អសង្ខ័យកំរៃ100000កាត់ពាក្យថា1កាត់គឺ1អាយុផែនដីបានន័យថា100000កាប់ផែនដីកើតឆេះកើតហើយឆេះទៅវិញកើតហើយឆេះទៅវិញ100000ដង
នេះមិនធម្មតាណា20អសង្ខ័យហើយបើយើងនិយាយថា4អសង្ខ័យយើងរាប់ត្រឹមព្រះពុទ្ធទីប៉ង្កមកទេតែបើយើងនិយាយឲ្យវាលំអិតមែនទែនគឺ20គ្រាន់តែនឹកទុកក្នុងចិត្ត7អសង្ខ័យបញ្ចេញវិចារ8អសង្ខ័យព្រះពុទ្ធព្យាករ4អសង្ខ័យកំរៃ100000កាប់អានឹងបញ្ញាបញ្ញាធឹកហើយបើសធាធឹក40អសង្ខ័យនឹកទុកក្នុងចិត្ត14បញ្ចេញវិចារ18ព្រះពុទ្ធព្យាករប្រមាណ8អសង្ខ័យកំរៃ100000កាប់ឃើញទេហើយបើវិរិយាធឹកអ្នកព្រះសិអាណែព្រះសិអាដែលប្រងនឹងត្រាស់បន្ទាប់អំពីសាសនាព្រះសមណគោតមយើងនឹងគឺ80អសង្ខ័យកំរៃ100000កាប់គ្រាន់តែនឹកទុកក្នុងចិត្ត28អសង្ខ័យបញ្ចេញវាចា36អសង្ខ័យព្រះពុទ្ធព្យាករ16អសង្ខ័យកំរៃ100000កាប់សរុបគឺ80អសង្ខ័យកំរៃ100000កាប់ឃើញទេគឺថាខ្លាំងណាស់ញាតិញោមមិនល្មាក់ល្មមទេហើយតម្រាំបានត្រាស់ចម្លងសត្វលោកមួយមួយនេះគឺព្រះអង្គលះបង់តាំងពីកូនប្រពន្ធផ្ទះសម្បែងទ្រព្យសម្បត្តិហើយយើងគ្រប់គ្នាឥឡូវកំពុងតែរៀនលះតាមព្រះហើយកំពុងតែរៀនលះហើយយាយៗនឹងតាតានឹងជាពិសេសយាយយាយរៀនលះហើយឥឡូវនេះបញ្ចូលត្រូវរឿងចូលមកលៀនអត់លឺឈ្មោះដក500000វិញតំណំតកែវនោះទេបានថាអ្នកកពតនេះទេដោយអាត្មាចាក់ផ្សាយតាមប៉ុស្តិ៍រាល់ថ្ងៃនេះមួយខែ300ជាងគ្មានញោមណាជួយមករៀនទេព្រោះអាត្មាអត់អានឈ្មោះហើយបើម៉ោងអង្គផ្សេងលោកអានឈ្មោះអា500ក៏លឺយាយនេះ500រៀលយាយនោះ1000រៀលអូអញតែប៉ុណ្នេះបានលឺក្នុងវិទ្យុហើយអញតែប៉ុណ្នេះលឺក្នុងរ៉ាឌីយ៉ូអញថ្ងៃក្រោយអញចូលទៀតអញដល់លំចាំថាអា10000ក៏មិនលឺអា5000ក៏មិនលឺហើយអានធ្លាប់ទៅអីទុកម៉ោងមួយម៉ោងពេញចាក់ធោះឯងចាក់40នាទីទុក20នាទីអានឈ្មោះចង់អាត្មាថាចង់ថាមិនអោយអានហ្នឹងដើម្បីចង់បំបាក់ទិដ្ឋិយាយយាយតាតាមួយចំនួនថាអោយចេះធ្វើបុណ្យហ្នឹងក៏ចាំដល់លឺឈ្មោះថាបុណ្យដែលចាំលឺឈ្មោះបានចូលអាហ្នឹងក៏ហៅបុណ្យចូលយល់ទេយាយនេះ12000រៀលអូយអញលឺអីអញលឺអើយដល់យាយនោះ100000រៀលអើយលឺទៀតអើយជួនកាលបានដល់អញកាលបានដល់អញអស់ហើយញាតិញោមអស់ហើយលែងលឺហើយមានតែប៉ុណ្្នឹងទេដល់ឡាខ្សប់ចុះខ្សប់ឡើងអញ300000អត់លឿនលិញអញចាំមើលណាអញលេងចូលហើយចាំមើលណាអាហ្នឹងបំចូលដល់លឺចូលទៀតណាចង់បញ្ជាក់ថាអ្វីក៏ដោយញោមបិចេញពីចិត្តយើងទេមិនមែនចាំដល់ទៅលឺទេអាត្មាខុសគេញោមបើអាត្មាចូលបន់អត់ចូលចិត្តឲ្យគេប្រកាសទេតែបើអាត្មាថាចូលគុណប្រកាសតែមិនបាច់ទេប្រកាសទេតែបើប្រកាសយកលុយវិញបើអត់ចូលចិត្តតិចក្តីច្រើនក្តីវាសំខាន់ចេញពីចិត្តយើងមโนពុទ្ធង្គមាធម្មាមโนសេដ្ឋាមโนមយិមនៈសាជេនោះធម៌ទាំងឡាយមានចិត្តជាប្រធានមានចិត្តជាធំសម្រាប់មកអំពីចិត្តណែវាអីចេះសម្រាប់មកពីចិត្តបើចិត្តយើងជ្រះថ្លាចិត្តយើងស្អាតចិត្តយើងបរិសុទ្ធវាបានហើយបុណ្យទោះបីជាលឺក្តីមិនលឺក្តីក៏នៅតែបានតែបើចិត្តយើងមិនស្អាតចិត្តនៅល្អក៏កចិត្តនៅស្ដាយចិត្តនៅលោភចិត្តនៅចង់បានចិត្តនៅចំណែនចិត្តនៅឈ្នានេះអាលឺឈ្មោះហើយហ្នឹង
ដល់គេប្រកាសហើយយាយឡើងតិចឡើងទៅញឹមស្ញាញអ្នកគេដល់ចុះទៅវិស្ទាបកប៉ៅអញអញទាំងអត់អីចាក់ទីរយអញហ្នឹងណាហើយតាំងខ្សាប់ខ្សប់គ្នាជួយឯងអញឲ្យដាក់ធំ30អត់ទៅធ្វើឯងដាក់50ហ្នឹងចុះអញចង់បានឈ្មោះហងអើយឃើញទេដល់ឲ្យតាំងបលលើណាមុខជួហួយមិនថាពិបាកមែនទេនេះគ្រាន់តែផ្ដាំផ្ញើយកទៅបន់ទេនិយាយសង្ខេបប៉ុណ្ណេះឃើញទេព្រះពុទ្ធរូបហ្នឹងគឺតំណាងឲ្យព្រះមួយទី2ពោធិព្រឹកពោធិព្រឹកណាញោមដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងក្រោមនឹងអញ្ចឹងណាណែហើយបើនិយាយអំពីអ្នកដែលកើតតំណាលព្រះមាន7លុះញោមណែប៉ុនក្នុងនឹងមានដើមពោមួយដែរណែអាត្មាក៏ណែនិយាយសង្ខេបប៉ុណ្្នឹងហើយមួយទៀតគឺព្រះចិនធាតឬក៏ព្រះសរីរកធាតណែនឹងគឺតំណាងឲ្យព្រះសម្មាសម្ពុទ្ធមួយទៀតសធូបឬបច្ចេកដីចែកដីដែលគេកសាងហ្នឹងណាញោមខុសតស្រុកខ្មែរយើងទេកសាងចែកដីគឺសម្រាប់តែដាក់ឆ្អឹងម៉ែដាក់ឆ្អឹងឪដូចទៅប្រទេសថៃស្រីលង្កាអីហ្នឹងគេកសាងចែកដីគឺអត់មានដាក់ឆ្អឹងម៉ែឆ្អឹងឪទេគឺគេអត់ទឹះចំពោះព្រះពុទ្ធសាសនាឲ្យតែមានចែកដីមានអីហ្នឹងគឺដឹងអានឹងពុទ្ធសាសនាហើយឃើញទេគេគោរពនៅផ្ទះគេហ្នឹងគេចាំបាច់ទៅដល់វត្តអីថ្ងៃសិលគេទៅផ្សេងទៀតហើយទី5គឺព្រះធម្មខន្ធ 84,000 គឺបត្រៃ3ដកហ្នឹងក៏តំណាងឲ្យព្រះសម្មាសម្ពុទ្ធដែរឃើញទេហើយហ្នឹងផុសតាងតំណាងឲ្យព្រះគឺមាន5ហ្នឹងអញ្ចឹងយើងគោរពនៅក្នុងពុទ្ធគេរវតាហ្នឹងគឺយើងគោរពចិត្តយើងនៅវិជ្រះថ្លាហើយมันចាំបាច់ដល់អុជធូបអុជទៀនទេមើលកាលមើលវេលាកាលណាអត់ខ្យល់យកដុតទៅកាលណាមានខ្យល់កំដុតធូបក៏អញ្ចឹងមិនថាបើมันអុជធូបនឹងมันបានបន់ទេដល់ឡងអញថ្វាយអង្គមព្រះអត់មានធូបអុជដូចអត់បានបន់មែនអញ្ចឹងទេដោយថ្មនិយាយព្រះពុទ្ធគឺស្ថិតនៅក្នុងចិត្តបើចិត្តយើងជ្រះថ្លាហើយគឺបានបន់ហើយសូមបីតែដៃលើកថ្វាយបង្គំមិនរួយនឹងឲ្យតែបងអោនចិត្តជ្រះថ្លាបំនឹងបានរាប់ប្រមាណមិនអស់ដូចជាមត្តកណ្ដលីមនុបដែលផ្ទះនឹងនៅជាប់លបងវត្តជេតពុនប៉ុន្តែអោននោះកំណាញ់អោននឹងកំណាញ់កំណាញ់តែល្មែនទេមាសមកណោមាសចង់បានចិញ្ចៀនមួយឲ្យកូនពាក់អត់ហ៊ានជួលជាងឯងខ្លាចអស់ឈ្នួលសក់ចិត្តបុកដំបុកដំបុកដំបានរៀងអាលីងឲ្យកូនពាក់ហើយបានមនុបនោះឈ្មោះថាមត្ថកណ្ដលីប្រែថាមនុបមត្ថកណ្ដលីមនុបប្រែថាមនុបពាក់ចិញ្ចៀនអត់ក្បាច់ពួកអត់ហ៊ានជួលជាងគេផងខ្លាចអស់ឈ្នួលសួរគេអាហ្នឹងគេធ្វើម៉េចសួរជាងគេអាហ្នឹងគេធ្វើឲ្យចេះធ្វើជាឯងម្ដងដុតដំដុតដំដុតដំអឺកំរិះដូចយាយនេះតែនេះចឹងបានថាពិបាកអញ្ចឹងអានេះនិយាយកាត់កាត់ដល់ពេលកូននឹងឈឺចិត្តនឹងស្លាប់អាពេលឈឺនឹងអត់ហ៊ានទៅពេទ្យទៀតខ្លាចអស់ថ្លៃថ្នាំទៅសុខចិត្តទៅសួរពេទ្យពេទ្យឈឺជំងឺនឹងត្រូវថ្នាំអីដើម្បីផ្សំឲ្យវាជាឲ្យពេទ្យក៏ចេះនិយាយទៅដូចគេខឹងដែរគេលក់ថ្នាំឲ្យឯងមិនទិញគេហងទៅសួរគេក៏ចេះប្រាប់អាកាត់ដើមឈឺនេះដាក់ស្លឹកឈើនេះដាក់ស្លឹកឈើនោះផ្សំផឹកចុះឡងច្រឡំកោតលឿងម្ដងញោមណាកើតលឿងដល់មិនយូរមិនបាននឹកឃើញតែកូនអញបែបមិនទេបើຕົកក្នុងផ្ទះខ្លាចក្រែងគេចូលស៊ូសុកទុកគេឃើញមាសអញ្ចឹងដាក់អាសយាផ្ទះកុំឲ្យគេចូលដល់ក្នុងបើគេស៊ូមកទៅក្រៅនឹងបានក
កូននឹងវាចិត្តដាច់ខ្យល់ហើយហើយកបជួនព្រះសម្មាសម្ពុទ្ធព្រះអង្គប្រមាលមើលប្រពន្ធហេបណ្ណបាតញ្ញចៈណាសាយនហេធម្មទេសនាងបតោសេភិក្ខុអវាទទាំងអតរតេទេវបញ្ហានឹងបច្ចុសេវកតេកាលេផពាផពេវលោកណាងអពេលចិត្តភ្លឺព្រះអង្គប្រមាលមើលនិស័យសត្វថាតើតើគួរប្រោសអ្នកណាព្រះអង្គពិចារណាទៅក៏មត្ថកុណ្ឌលីមនុស្សនឹងចូលសំណាញ់ញាណព្រះអញ្ចឹងព្រះអង្គថាមានតែតើប្រោសមត្ថកុណ្ឌលីមនុស្សនឹងទេហើយព្រះអង្គនៅវត្តនោះហើយមានមនុស្សនឹងនៅសាយាផ្ទះនេះព្រះអង្គមានបានមកដល់ផ្ទះណាបច្ចិញឆាប់ពាន់រាំងសី6ពោះហាក់បីដូចជាព្រះនៅនឹងមុខមត្ថកុណ្ឌលីមនុស្សហើយមត្ថកុណ្ឌលីមនុស្សនឹងគ្នាមានបានលើកដៃថ្វាយអង្គមព្រះឯណានេះចង់បញ្ជាក់ថាការគោរពព្រះណាញោមមានបានលើកដៃថ្វាយអង្គមដូចយើងឯណាគាត់នឹកក្នុងចិត្តថាព្រះអង្គអើយខ្ញុំកណាជ្រះថ្លាអញ្ចឹងទៅប៉ុន្តែមិនបានលើកដៃថ្វាយបង្គំព្រោះលើកអត់រួចអញ្ចឹងជ្រះថ្លាថ្វាយអង្គមពីក្នុងចិត្តគាត់អាចដាច់ខ្យល់មកតកោឋានតាវតឹងទល់ថ្ងៃនឹងអត់តន់ចុះមកញោមឯងជឿញោមឯងស្លាប់ទៅសួរហ្នឹងណាអូឈឺថ្មិញហ៎ថ្មិញវាបែកតកោស៊ីឲ្យជាងឲ្យពេតលីហួរវាបាលហ្នឹងមិនបានដល់ឲ្យដូចជា3ដងឲ្យស្កោស្គីលស្កោស្គីលសុពេតកាលបានប៉ះអត់ទេពី3ដងទៀតនោះស្កោស្គីលស្កោស្គីលត្រង់បានដេកឈឺមួយយប់ចង់ឲ្យគេដកចោលដាក់ស្គាម2ស្គាម1សួរ1000ជាងឯណានោះម៉ែអើយសួរថាម៉េចអាហ្នឹងគេធ្វើឲ្យម៉េចគេបញ្ចុះដែកដែកអីដែកថែបអ៊ីតាលីម៉ាក់វីកែអាមតប៉ុននេះថ្មអីក៏ស៊ីដែរញោមមិនធម្មតាទេចង់ដាក់មាសដូចយាយនេះណាយាយនេះមិនធម្មតាទេយាយនេះធូរធារខ្លាំងមកយាយនេះថ្មិញមាសហើយតពីថ្មិញមិនមុខមានណ້ອຍទៀតទេយាយនេះណាដល់ឡើយអញ្ចឹងទៅឃើញទេគោរពតែក្នុងចិត្តប៉ុណ្ណឹងនេះមិនមានដបធូបដបទៀនណាឃើញទេដូចរឿងហ្នឹងមិញបច្ចៈអត់មានដបធូបដបទៀនណាគាត់ថាថ្វាយអង្គមតែក្នុងចិត្តផងតកោឋានស៊ូយល់ទេអីមែនថានិយាយអញ្ចឹងមិនឲ្យអោចទេអោចចុះប៉ុន្តែឲ្យមើលឧបមាថាសាលាឆានវត្តខ្លះទម្លាប់មិនល្អតាំងពីដើមប្រដាប់ដោតធូបដាក់មុខព្រះប៉ុន្តែវត្តខ្លះគេអោចធូបមកអីអោយអោចមុខព្រះអញ្ចឹងហើយគេដើរទៅដោតក្រាវវត្តខ្លះទៀតនៅមុខព្រះហ្នឹងបងឈួរអោបាតដាក់នៅមុខហ្នឹងយាយនោះមក5យាយនោះ6យាយនោះ9យាយនោះអញមកបាច់ហ្មងណាបានដល់10អ្នកម៉ែឲ្យដូចភ្នក់កោរត់ចែកជើងគ្នាលោកឆានបាញ់ប្រង់មកទៀតបានប្រហែលជា15 10នាទីមើលមុខព្រះខ្មៅងឹតញោមសង្សារយាយនឹងហងមិនស្រួលណាឲ្យជាថាបានប៉ុណ្ណាខ្ញុំបានប៉ុណ្ណានឹងព្រះអង្គអត់រត់បើព្រះអង្គមែនទែនបែបលោកចោលសាលាឆាញ់ប៉ុន្តែចេះព្រះអង្គអត់ទៅណាទៅណាអាហ្នឹងប៉ុនណាហ្នឹងដាក់ឲ្យដល់ផ្អើលអញ្ចឹងឲ្យដូចចូលវសាអញ្ចឹងគេនាំគ្នានិយាយតតគ្នាទៀតដោយសារឥឡូវចូលវសាគេនិយាយថាណែចូលវសាហ្នឹងទៀនធូបណាជាពិសេសទៀនតែហ៊ានតាលោកអាចវសាអាអ្នកថាហ្នឹងច្បាស់មកមកញោមបានអាមាត់ដៃអាយ៉ាស់មុខខ្វោកអីហ្នឹងដុំដែលរៀនដែលសោតអីទេហើយមានអាចារ្យមួយទីគេនិយាយនេះ
ពីដើមលោកចាំអាសាដល់ភ្លឺបានចេញពីវិហារលោកឥឡូវលើថ្វាយអង្គុំម៉ោង4គាត់ណម៉ោង5ភ្លឺមិនតាន់ច្បាស់ចេញពីវិហារដាច់ខ្ទេចអស់ហើយលោកនឹងអឺច្បាស់អីច្បាស់បាមាញួរងាប់អីបងស្អប់មកថាអត់មានចេះស្ដាប់លោកសូត្រណែបើលោកសូត្រឲ្យចេះបានចេញពីវិហារភ្លឺភ្លឺអឺចេញពីវិហារអត់តាន់ភ្លឺដាច់លោកសូត្រឲ្យចេះឱកាសឯមាសស្មឹងវិហារេម៉ាន់តេមៀសាំងវសាំងអពេមិអានឹងចាំភាសាក្នុងវិហារបើភ្លឺក្រៅវិហារបើមិនតាន់ភ្លឺច្បាស់ចេញក្រៅវិហារវាដាច់ហើយបើលោកគេសូត្រគេសូត្រចេះឱកាសឯមាសស្មឹងអវាសេអេម៉ាន់តេមៀសាំងវសាំងអពេមិឬអពេមិអវាសទាំងមូលឲ្យតែភ្លឺណាក៏បានដល់ក្នុងវត្តចង់ភ្លឺក្បែរប្រគន់អាចក៏បានវាតែនិយាយហ្នឹងស្អីបែបចេះអសរហំស្រួលចេះអីបោះអាននោះបងនំចុកអើយឆ្ងាញ់មកហ្នឹងនិយមជេកលបយងជេកឆ្ងាញ់ខ្លាំងហ្នឹងມັນនិយាយឡើយមកនិយាយនេះមើលមុខលោករហូតនិយាយហ្នឹងសង្ស័យលួចច្រឡាញ់ឯងហ្នឹងព្រោះអូយណែម៉ែមុខចេះចេះសុកចិត្តងាប់ហ្នឹងមែនណាມັນស្រឡាញ់អ្នកចាក់មីក្រូណាណែចឹងបានថានេះគ្រាន់តែបណ្ដាំញើញិតញោមណែពុទ្ធបរិស័ទឲ្យបានជ្រាបបានដឹងទាំងអស់គ្នាណានិយាយនឹងវាមានលេងផងវាមានមេនផងព្រោះដើម្បីញ៉ាំងបរិយាកាសនេះឲ្យវាត្រជាក់កុំឲ្យក្ដៅពេកញោមណានឹងគ្រាន់តែផ្ដាំផ្ញើញិតញោមពុទ្ធបរិស័ទប៉ុណ្ណឹងហើយរឿងទៀនបើមានលោកនៅចាំថែហ្នឹងឧបមាថាអាមកយប់2អង្គមកយប់2អង្គវេនឹងដាក់ទៅឲ្យដាក់កត្រៃមួយទៅកាត់អបិឆេះណាវិញរៀងធំកាត់ឲ្យវិញរៀងតូចចេះតែឲ្យទៅព្រោះវត្តមួយមួយយ៉ាងអន់ក៏20 30គូដែរអញ្ចឹងហ៎ហើយចិត្តគេថាបើលួតដាច់វាខ្មោចលោនស្អីដាច់ស្អីបើលួតក៏លួតពេលស្វាយអង្គុំដុតវិញពេលអត់ស្វាយអង្គុំលួតទៅហើយបើចង់ឲ្យចេះវិហារដុតអស់ហ៎បងចេះចោលសោកឥឡូវស្អប់អាត្មាទៅរៀននៅកពតមួយគ្រូគ្រែកនោះចូលចូលទៀន6ដើមគេឲ្យ12ឯងចូលគេអានទៀនសបោគេដាក់6ដើមហើយគេឲ្យលោកមួយអង្គយាមពហិរហើយអានោះវាដេកលក់ម៉ែឲ្យ6ដើមដួលលើគ្នាឆេះទៅអស់លីងគំនូក្នុងពហិរអត់មានឃើញទេវតាមួយទេញោមឃើញតែផ្សែងទាំងអស់ឡើងងឹតឈឹមទាំងអស់ព្រះអីបាត់អស់លីងហើយតាំងស្រ័យអាយោអាយាផ្អោដេកផ្អោពួន32អង្គផ្អោមកមកគ្នាដងទឹកជះមកមកលុតធ្វើឯងចូលចូលចៃណាឆេះព្រះស្លាប់ព្រះខ្ទេចក្នុងវិហារនេះអានឹងចូលចូលហ្នឹងខ្លាចគេមិនដឹងថាមានណាហើយមានសាលាឆានវត្តណាដែលកចង់បានថ្មីលើសាលាឆានឈើគេឲ្យចូលឲ្យឡើងឆេះអស់មកកណាត់ឡាឆានគេប្រកាសឆេះហើយឆេះហើយម៉ែដល់ទៅគេលឺតែអញ្ចឹងក៏ឡូវបានថ្មទាំងអស់ញោមចឹងផ្ដាំវត្តណាដែលសាលាឆាន់ឈើជួយអុជទានឲ្យឆេះអញ្ចឹងហ៎ហើយនិយាយថាឆេះហើយឆេះហើយដល់ចៃដនប្រសាគេជាពាក្យអង្គការអាណាមានលុយឲ្យធ្វើម៉ែបលាដែរមកញោមស៊ីផុយនោះគាត់ណាណាមមកនំចុកឲ្យរៀបចំហ្នឹងហើយឈឺថ្មញមមបាននំចុកចានលេងឈឺមមញ៉ាំនេះវាលេអោចាននេះយាយនេះឆ្លោមធំឯងយាយលេងសោះតែបើឲ្យមិនឆាន់មែនទេណាតែយាយលេងញោមអើយអាត្មាមិនទៅហេវស្អីទេព្រោះលោកទៅហេវស្អីនឹកឃ្លានចង់ងាប់ហ្នឹងនិយាយទៅដូចមែនទេណាលោកនេះ
អញ្ចឹងរឿងហេវនោះហេវមែនញោមប៉ុន្តែលោកគេឲ្យអត់ទៅហើយមានអ្នកខ្លះគេនិយាយនឹងលោកក៏បួសយូរយ៉ាងអត់ហេវទេបើបួសថ្មីថ្មីហេវខ្លាំងអញអាណិតលោកបួសថ្មីតែអាណិតអីបួសថ្មីអាណិតអាគ្នាបួសចាស់ណាគ្មានដឹងស្អីផងអាដឹងស្អីក៏ទៅដល់និយាយដែរអាបួសថ្មីថ្មីនឹងហេវស្អីបើមនុស្សគ្នាបើមិនតាន់ដាច់ជាតិបាយងាយហ្នឹងនៅឆ្អែតនៅអីនៅឡើយមិនផងអស់ចំហាយណានេះខ្លាំងជាងគេអាបួសយូរនេះនិយាយមែនណាចុះឡើងចុះឡើងលេងមួយថ្ងៃ5រោង6រោងអីម៉ាហ្មងដេកលក់យកដេកគិតតែដៃគងថ្ងៃអញហើយស្មល់នេះបានត្រីខកំប៉ុងឆានេះកសាំងទៀបហ្នឹងក៏ថ្ងៃណាចេះគិតឲ្យចេះលេបគិតឲ្យលេបមានអីញ៉ារួចតោះថ្ងៃនេះនេះឯងមិនស្រួលទេណាកុំចេះនេះនោះតាមពិតអ្នកបួសយូរហ្នឹងហេវខ្លាំងវិញទេញោមឯងមិនដឹងទេកុំចេះនិយាយស៊ូស៊ូគេណាគេអ្នកបួសយូរ8 10ឆ្នាំនេះហើយ8 10ភាសានេះហើយញោមនេះនិយាយរឿងពិតណាអានឹងបួសយូរហើយបួសយូរហ្នឹងក៏មិនស្រួលដែរណាអញ្ចឹងបានអាត្មាឥឡូវនេះគឺចិត្តដល់ពេលហើយអាត្មាអូពុនអូកូនណាអ្នកខ្លាចងក់អីអត់មែនចុំនិយាយនេះអត់កែទេលោកនេះលួចចេះអញມັນមើលមាត់គេគេថាគេថានិយាយនេះកម្រិតកើតអត់ចេះបកប្រែទេអង់គ្លេសទេអឺនិយាយនេះតែមករងនេះឲ្យយាយនេះដាច់ខ្យល់ហ្នឹងហ្មងចឹងហ្នឹងអញ្ចឹងបានថាហ្នឹងគឺវាអញ្ចឹងខ្ញុំឥឡូវអ្នកមើលឡើង378 view ហើយសៀវីដេអូនេះឲ្យបាន 5.7k ទៅវាចិត្តកូនម៉ែអត់មានអ្នកជេរម៉ែឡុងញ៉ាំថាមួយទេអត់មានគេមានសាធុម្ចាស់គ្រូម្ចាស់គ្រូជូក្រាស់អានឹងបល័យខ្ញីណាអញ្ចឹងបានថានេះក្រំផ្ដាំញើញាតញោមពុទ្ធបរិស័ទយាយតាប៉ុណ្ណេះយោណាណាហ្នឹងគឺថាពុទ្ធគេរវៈតាគឺយើងគោរពព្រះគឺគោរពនៅក្នុងចិត្តហើយរឿងធូករឿងទៀនបើមើលទៅពេលថ្វាយគុំក៏អោចបើអត់ថ្វាយគុំបលាត់ទៅជិះរឿងកំអោចឆេះវិហាតែនេះកំអោចឆេះសាលាលោកឆាន់អាហ្នឹងវាអញ្ចឹងមួយទៀតធម្មគេរវៈតាគោរពពធគោរពពធហ្នឹងគឺមិនមែនគោរពលោកអ្នកសំដែងនឹងខ្លាំងទេតែបើមិនគោរពពេកក៏អត់បានដែរគោរពក្នុងទីនេះញោមសំពះនឹងវាត្រង់ត្រូវហើយគោរពក្នុងការសំដែងអញ្ចឹងណាប៉ុន្តែគ្រាន់ថាបើចុកដៃយើងទម្លាក់សិនទៅជើងអីយើងប្រែចុះប្រែឡើងបត់មិនកើតពេនដូចញោមនេះអញ្ចឹងប៉ុន្តែពេនជំហៀងអញ្ចឹងត្រូវបើពេនចំមុខវាខុសគ្រូអាត្មាវាអញ្ចឹងណាអានឹងអញ្ចឹងហើយបើចាស់ចាស់បើចុកជើងអីសដូកទៅតែបើក្មេងសំដូកមកចំអាត្មាមកតែបើចាស់សំដូកចំលោកហ្មងអង្គនោះរោដូចយាយនេះឯងចង់សំដូកទៅនោះរោមើលឈឺថ្មិញមើលឈឺថ្មិញហ្នឹងមិនដែលឈឺថ្មិញញោមឯងមិនដឹងទេតកោវាស៊ីនេះចាំនេះដល់វាចាប់ខាងមកខាងកលឺចឹងមែនលឺហើយឯងដឹងចូលហើយតែប៉ុណ្ណេះដឹងខ្មាស់គេវិញស្រុកហើយមើលចុះ
ណែអញ្ចឹងបានថាធម្មកិរវៈតាគ្រប់ពធហ្នឹងដូចជាយើងនិយាយរឿងអ្នកស្ដាប់ធัวខ្លះគេថាដេកគុណកណាដេកស្ដាប់ហ្នឹងយ៉ាងម៉េចដែរអញ្ចឹងណាអាពេលខ្លះលឺតាវិសុខក្នុងមុងក្នុងអីអញ្ចឹងទៅនិយាយខ្លះគាត់ធំទៅពេលគាត់បត់ជើងស្ដាប់ដាក់វិសុខហ្នឹងនិយាយទៅផ្ទះអញ្ចឹងណាផ្ទះអញ្ចឹងមកដល់ធ្វើធំទៅអីពេកអានេះយើងចង់និយាយថាអើបើនៅនឹងមុខលោកយើងដេកវាអត់ទំនោរអញ្ចឹងណាតែបើតាមផ្ទះតាមសំបែងក្នុងរត់យោអីហ្នឹងយើងសម្រានស្ដាប់ក៏បានដែរវាមិនបាបអីទេប៉ុន្តែនិយាយខ្លះគាត់ថាអើសម្រានវាលក់ខលបណ្ដោយខ្ញុំលក់សំបុកគាត់អញ្ចឹងណាដល់ពេលជាប់ទៅធម្មតាវាជក់តែជាប់គេមរោភ្លេងពិនពៀតឌូឌូទុំទុំញាក់មកសាទុសាទុហើយមកដូចយាយហ្នឹងញ៉ឹងសាទុសាទុបានបនណាបានបនណាបានបនខ្មោចលងអីពលឹងហោះស៊ីពលិតហ្នឹងណាចាំថាសម្រាប់ស្ដាប់លេងលេងអញ្ចឹងណាហើយបើពេលជាប់សាធុធម្មតាអញ្ចឹងទៅចាំបាច់ទៅបត់ជើងដាក់រត់យោស្អីអាហ្នឹងអញ្ចឹងហើយដោយលោកមកទេផ្ទាល់អញ្ចឹងយើងសម្រានវាមិនសមវាអត់ល្អទេតែបើឈឺអានឹងបានតែចេះវិញឈឺធម្មតាលោកអ្នកសំដែងធัวបើសំដែងទៀបជាងអ្នកស្ដាប់អ្នកស្ដាប់ខ្ពស់ជាងក៏លោកអ្នកទេនឹងត្រូវទោសដែរប៉ុន្តែបើអ្នកស្ដាប់នឹងមានជំងឺនោះដេកលើផ្ទះនោះក៏បានដែរអត់អីទេកុំឲ្យទំនោមដាក់លោកអានឹងវាអញ្ចឹងបើទេលោកទេឈឺដាក់លោកអានឹងអត់បានអាត្មាទុកមីក្រូឡើងវាយសិនណាអានឹងយ៉ាងខ្ញុំទុកធัวអាមដល់មកដាក់សោះណាអើយនេះវិញអញ្ចឹងអត់ការទេលោកនេះមាននិយាយមួយម្សិលមិញទៅទេសនានៅអីស្លែងខ្លែងគង់ពងស្ដាប់គាត់ជាសោសើគាត់ថាមើម៉ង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 អាណាធំបានមើម៉ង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 ចុះម៉ងម៉ងទៅយឯងម៉ងម៉ងឯណាស្គយមើអាចឹងចឹងបានម៉ងម៉ងអាណាធំបានម៉ងម៉ងនេះមានគេបិជោទេពីរស់ណាស់ម្ចាស់គ្រូសំដីដូចគោវរស់សំដីអាត្មាសំដីតាអាចារ្យនេះអាចស៊ីគ្នាបានញោមណាពូលន់ដូចផ្គលន់ដូចអាផ្គអាយ៉ាស់មំហៀងអញ្ចឹងណាសំដីអញ្ចឹងប៉ុន្តែផ្គលន់តែវាលឺបានឆ្ងាយញោមអាត្មាអត់ចេះតបៀតសំឡេងអីគេទេញោមអត់ចេះតបៀតនៅណាសូមចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងឡាយណាប្រយ័ត្នបាត់តណប់ជើងអាត្មាណាញោមព្រោះតណប់ជើងអាត្មាទិញពីនៃប៉ាល់នៅម្ដុំយាយនោះប្រយ័ត្នបាត់ណាញោមណាណាញោមណប់ណាតែញោមណប់ទៀតហើយកាលណាទេចប់ទៅវិញអាណាលួចបាត់មែនចប់បដោយញោមសាមុនបាត់អស់មកគូកាត់ដូច30ប្រមាណឯងមែន27រៀលបើជើងកាត់ស្អាតខ្លាំងហើយខ្ញុំកាត់នៅទូលតំពូងផ្លូវទៅសក់ប៉ែមអាចមកដាក់ទូស៊ីគ្នាម៉ាត់ទេសនាថ្ងៃហ្នឹងដូចម្ចាស់បនគេដូចស្វឹងស្រាវាប្រកេនលុយខុសប្រកេន60,000ម៉ាណប់ជើង27រៀល100,000ជាងឲ្យ60,000មើលដល់អត់រួចតណប់ជើងហ្នឹងខ្ញុំអូយបាក់ចិត្តហើយហ្នឹងចង់ងាប់ហើយមែនហ្នឹងហើយណាហើយអ្នកយកនឹងមុខដូចយាយហ្នឹងហ្នឹងគឺថ្មីណាចឹងយើងគោរពហ្នឹងគឺនៅលើចិត្តយើងញាតិញោមណាដល់ទី3សង្ឃកិរវតាគោរពប្រសង្ឃដូចថ្ងៃយើងហៅលោកដែលយើងថ្វាយអង្គមមិនថ្វាយអង្គមលោកទេណាថ្វាយបង្គំព្រះសង្ឃតាំងចិត្តទៅថ្វាយបង្គំព្រះសង្ឃ
អាហ្នឹងបានបានបនបើយើងថ្វាយអង្គមថ្វាយអង្គមលោកខ្មួយអាហ្នឹងថ្វាយអង្គមខ្មួយខ្លួនឯងហ្នឹងបាទថ្វាយអង្គមលោកអោអើលោកអោអោយើងវាមិនអីទេបាទថ្វាយអង្គមលោកពូអើថ្វាយអង្គមពូខ្លួនឯងយើងត្បិតតែលោកពូលោកប្អូនលោកបងមែនដល់យើងតាំងចិត្តទៅថ្វាយអង្គមថ្វាយអង្គមព្រះសង្ឃយល់ទេត្រាបានណាញាតិញោមអាហ្នឹងបានបានបនណាដោយពាក្យគេថាថ្វាយបង្គំព្រះប៉ះស៊ីម៉ង់ថ្វាយបង្គំលោកសង្ឃប៉ះកូនអ្នកស្រុកហើយបើចង់មិនអោយថ្វាយអង្គមព្រះប៉ះស៊ីម៉ង់យើងព្រះនៅហ្នឹងយើងថយ1ម៉ែត្រមកមិនប៉ះទេណាហើយដល់ឯងព្រះនៅហ្នឹងឯងនឹងអង្គុយក្បែរព្រះមិនប៉ះព្រះហើយកុំអោយប៉ះកូនអ្នកស្រុកយើងតាំងចិត្តចំពោះសង្ឃហ្នឹងហ៎អាហ្នឹងអញ្ចឹងហើយសូមបីតើការនិយាយស្ដីហ្នឹងក៏ខ្វះច្រើនដែរញាតិញោមយើងនឹងកំថាតាក្មេងតាចាស់ហ្នឹងក៏នៅស្ទើរដែរជួនកាលជួនកាលដឹកគុណណាអាត្មាចម្រើនពូលីណែវតោជាអាត្មាដូចខ្ញុំដឹងអាណាលោអាណាប្រសក់ទេលោកអើយលោកវាសោះជាអាត្មាអាត្មាអញ្ចឹងមានតែមួយនោះគេទៅយកអាត្មាមកសូត្រមន្តគេមកពីម្ពិញម៉ែគេបើអូនឯងទៅមន្តលោកអញមន្តលោកហើយខ្ញុំចេះទៅទៅប្រាប់ទៅរោលោកចន្ទថាហ្នឹងទៅអឺលោកលោកមានស្គាល់លោកចន្ទថាទេជុំមកនេះនិយាយឆ្មើមកខ្ញុំអាត្មានេះសង្សារកូនដំបងទេមិនស្រួលលោកលោកមានស្គាល់លោកចន្ទថាអាត្មាហ្នឹងហើយអូនិយាយចឹងម៉ែឲ្យយកលោកឯងទៅសូត្រមន្តនេះអានេះច្បាស់នោះច្បាស់មែនទេខ្ញុំឲ្យយកលោកឯងទៅសូត្រមន្តម៉ែអត់ប្រកាន់ណានៅឃើញតែគ្នាម្សៅម្សៅដល់ទៅពេលគ្នាដឹកមកវិញនិយាយស្អាតទៅលោកអាត្មាចម្រើនពូលោកឯងទៅវិញហើយទៅទៅយើទៅទៅយើអានេះក៏ចម្រើនពូឯងក៏ចម្រើនណាណាលោណាអសរទេវិញតែចង់ទៅញោមអាយប្រកាន់គេមិនប្រកាន់ដើម្បីខ្ញុំខ្លាចគេវាយមកគេមៀតធំដែរចឹងបាទអឺមានតែចឹងដែរញោមមានតែមកធឺទៀតឆ្ងាញ់ហ្មងនិយាយចឹងលោកឯងទៅរាល់ថ្ងៃគេឲ្យមហោប្រហែលលោកអឺទៅតែចឹងទៅអាត្មាតែមិនទៀងទេជួនកាលម្ចាស់បនគេចិត្តល្អគេឲ្យច្រើនម្ចាស់បនណាគេរៀងខាតលងចង់មេឃភ្លៀងគ្មានណាមកស៊ីនំស៊ីអីហ្នឹងវាឲ្យតិចចឹងណាមិនហ្នឹងវាទេដោយជាខែចាំហើយខ្ញុំដូចហេវនំចុកអស់ណែអញ្ចឹងបានអានិយាយនេះចង់បាក់កនិយាយនេះណែអញ្ចឹងបានថាវាពិបាកអញ្ចឹងមានគេសួរអញ្ចឹងដែរញាតិញោមហើយតាមពុទ្ធភាសាលោកអាត្មាប្រាប់តិចទៅអាត្មាមិនប្រកែទេគ្រាន់តែអាត្មាលោកមកចេះប្រាប់ទៅណានិយាយមួយលោកនេះយើងទៅដល់យើងថ្វាយអង្គមអញ្ចឹងទៅខ្ញុំកណាសូមនិមន្តលោកម្ចាស់ឬដេចគុណនិមន្តទៅចម្រើនព្រះបរិត្តនៅផ្ទះខ្ញុំកណាចេះមកហើយដល់ពេលដាក់លោកមកវិញដេចគុណមិនមិនគង់លើម៉ូតូយ៉ាងហ្នឹងណាមិនមិនជិះទេមិនគង់លើម៉ូតូដល់ដល់វត្តលោកចុះពុតដេចគុណខ្ញុំកណាថ្វាយអង្គមលាណែវាចេះឯងលេងលោកលោកអាត្មាចម្រើនពរលោកឯងទៅវិញណាអើវាឆ្ងាញ់យ៉ាងទៀតញោមមិនធម្មតាបើក្មេងទៅផ្ទះឯងទៅវល់7ជុំអីវ៉ណ្ណោះចឹងបានតែមានចឹងដែរហើយយើងប្រកាន់ក៏ប្រកាន់មិនកើតហើយមានមកធឺទៀតនោះថ្វាយអង្គមលោកគេថ្វាយអង្គមគេទៅតាដៃអានោះឡើងទាំងគូតថ្វាយអង្គមទៅធ្លាក់ទៅកទេវិញសុព្រុសព្រុសដល់ណាចោលដុំថ្ម7គីឡូក្នុងដៃឯងនេះភ្ញាក់ចង់ងាប់ឃើញទេថ្វាយអង្គមលោកយើងអង្គុយឲ្យនឹងទៅយើងបង្អោនខ្លួនទៅណាប៉ណ្ណឹងទៅឯងឡើងតែទាំងគូហ្មងដូចអាណាចងដៃយមិនតែណាត់តែក្មេង42ទៅហើយអឺបានហើយយកអាប្រដាប់ឆក់អដុលឆក់ឲ្យប្រកាច់ចឹងចឹងបានថានេះគាត់មិនសូវយល់អញ្ចឹងយើងគោរពហ្នឹងគឺបានបុណ្យណាខ្ញុំគោរពប្រសងគោរពអីហ្នឹង
បាទឥឡូវនេះរឿងដែលពេញនិយមជាងគេគឺរឿងលោកនឹងហើយតាមតុកាហ្វេតាមភូមិតាមអីហ្នឹងគឺរឿងលោកលោកនេះមិនល្អលោកនោះមិនល្អលោកលំចន្ទថាហ្នឹងមិនល្អប៉ុន្តែធ្វើបន់មន់អាមិនល្អហ្នឹងមកស្អប់ដែរអាត្មាមានអ្នកខ្លះគេមន់ដល់ល្មន់អត់បានអើយលោកនឹងបន់យើងខគេមកទេនិយាយដូចស្គួតគ្មានដឹងស្អីនិយាយស្គួតស្គួតទៅនិយាយស្អីអញ្ចឹងដល់គេថាប្រាប់ទៅលវលទៅមរួយស្អិតតែស្អីអណាដល់អាត្មាទៅទេសាក្រោយភូមិហ្នឹងគេនិយាយដូចគុណឬគេនិយាយថាដូចគុណឯងហ្នឹងបន់ខមិនទៅទេអណានិយាយអានេះមន់គុណឯងឯងមន់ហ្នឹងមកហៅជួអាត្មានេះមិនហ៊ានទេមកជួបុកដែរអាយ៉ាស់មុខខ្វោកស្អប់មែនអាដើរដល់ផុសនិយាយទៅមនុស្សថ្មមិនចេះប្រកាន់ទេអ្នកមានក៏ដោយអ្នកក្រក៏ដោយសំខាន់បើមន់មុនគឺថាបានណាបើថាក្រោយថាអត់ចឹងហ្មង